ូបងប្អូនដល់ហើយដល់ហើយបងគូទី1ចេញមកហើយអធិស្ឋានដាច់ឡាយបងប្អូនគូទី1ចេញមកហើយតាមៅមានរឹកខ្សែទឹកខាងក្នុងឬអស្មីសំបលីខ្សែទឹកខាងក្រៅឥឡូវនេះឃើញអ្នកខ្សែទឹកខាងក្រៅកំពុងនាំមុខតែបន្តិចទេប៉ុន្តែបើយើងមើលចេះស្ដែងទូកទាំងពីរនេះនៅតែបាននៅតែប្រគៀបប្រកាត់គ្នានៅតែប្រគៀបប្រកាត់គ្នាទេបងប្អូនដាច់ឡាយបងប្អូនតាមៅមានរឹកតាមៅមានរឹកខ្សែទឹកខ្នងកំពុងតែបន្ថែមល្បឿនប៉ុន្តែព្រៃស្វាយរះស្វាយសំបលីរះស្មីសំបលីខ្សែទឹកខាងក្រៅកំពុងតែបន្ថែមល្បឿនឲ្យបានបាទបន្ថែមល្បឿនឲ្យបានខ្សែទឹកខាងក្នុងតាមៅមានរឹកបាទតាមៅមានរឹកស៊ូស៊ូបាទខ្សែទឹកខាងក្រៅកំពុងដល់មុខហើយខ្សែទឹកខាងក្រៅរះស្មីសំបលីមុននេះដែរជះមកចាស់ទឹកមកចាស់ដៃបាទខ្សែទឹកខាងក្នុងតាមៅមានរឹកកំពុងតែបន្ថែមល្បឿនតាមឲ្យបន្តែខ្សែទឹកខាងក្រៅហាក់ដូចជាមានព្រៀបហើយខ្សែទឹកខាងក្រៅរះស្មីសំបលីមុននេះដែរជះកំពុងដល់នាំមុខបាទជេងជំនះបានទៅលើរស្មីសំបលីមុននេះដែរជះម្ចាស់ទឹកម្ចាស់ដៃហើយបងប្អូនគូទី1មានឈ្មោះជំនះហើយបាទបាទ